ស្តីអ្នកកើតឆ្នាំរោងនេះគឺយើងមកមើលតើមានអ្វីសម្រាប់អ្នកទាំងអស់គ្នានៅក្នុងខែមិថុនាឆ្នាំ2024នេះឆ្នាំរោងសម្រាប់អ្នកទាំងអស់គ្នាចាប់បានចំស្លឹកបៀឆ្នាំរោងធាតភ្លើងមិនថាអ្នកទាំងអស់គ្នាធាតអីណាត្រូវទាំងអស់សម្រាប់ខែ6ពួកអីនេះគឺសម្រាប់ឆ្នាំរោងទូទៅមានអ្វីសម្រាប់អ្នកកើតឆ្នាំរោងនៅក្នុងខែមិថុនាឆ្នាំ2024នេះគឺមានអូ The High Priestessជាមួយនឹងដែល High Priestess អ្នកអស់គ្នាដូចគិតច្រើនខ្វល់ច្រើនគិតទៅលើរឿងញៀនរឿងអ្វីដែលយើងមើលមិនឃើញអ្វីចក្រវាឡជីវិតមនុស្សអីអស់ហ្នឹងអ្នកអស់គ្នាព្រោះអីដែល High Priestess គឺដូចរបៀបលោកសង្ឃអីចឹងណាអូខេគឺមនុស្សគិតវែងឆ្ងាយគិតទៅជ្រៅពីចក្រវាឡពីផែនដីពីភពលោកពីមនុស្សពីវដ្តនៃជីវិតពីអីអស់ហ្នឹងណាហើយជាពិសេសខាងញៀនខាងដូចរបៀបអាខ្ញុំធ្វើនឹង Psychic ខាងដោះវាខាងអីអស់ហ្នឹងអីចឹងទៅរឿងដែលនៅឆ្ងាយឆ្ងាយដែលមនុស្សមើលមិនឃើញចាប់មិនបានដែល High Priestess អ្នកគ្នាគិតទៅលើរឿងទាំងអស់ហ្នឹងច្រើនវាអាចជាប្រធានបទសំខាន់អញ្ចឹងទៅសម្រាប់អ្នកគ្នាក្នុងខែ6ហ្នឹងមួយនឹងដែល High Priestess នេះហីក៏ថាដូចគ្នាដែរញាណរបស់អ្នកគ្នាខ្លាំងមិនមកអីតាមញាណទី6អ្នកគ្នាទៅត្រូវធ្វើការសម្រេចចិត្តជាមួយនឹង The Two of Air នេះគឺអាចនឹងមានការរឿងអីមួយដែលអ្នកគ្នាត្រូវសម្រេចចិត្តដើរទៅមុខដើរទៅក្រោយឬក៏រើសអីចឹងណារវាងរឿងអីមួយហើយនឹងរឿងអីមួយទៀតរវាងមនុស្សពីរនាក់អីចឹងទៅហ្នឹងហើយមើលហាតើគួរតែធ្វើបែបណាព្រោះអីវារឿងទាំងអស់ហ្នឹងវាអាចសំខាន់ឬក៏វាអាចមានឥទ្ធិពលខ្លាំងសម្រាប់អ្នកទាំងអស់គ្នាបើមិនជិមានការជ្រើសរើសគឺអាចថែតាមញាណរបស់អ្នកទាំងអស់គ្នាក្នុងខែ6នេះតើមានអ្វីសម្រាប់អ្នកកើតឆ្នាំរោងក្នុងខែមិថុនាឆ្នាំ2024នេះមានស្លឹកបៀអូ9 of air អ្នកអរគ្នាគិតច្រើនណាស់មានរបួសផ្លូវកាយផ្លូវចិត្តជាមួយនឹង the 9 of air នេះនេះឃើញទេគឺរបួសហើយខំនៅក្នុងប្រអប់ហ្នឹងប៉ុន្តែអ្នកអរគ្នាអាចដកខ្លួនឯងចេញបានណាព្រោះអីប្រអប់ហ្នឹងវាអានេះគឺយើងអាចដកទាញវាចេញបានអ្នកអរគ្នាអាចទាញវាចេញពីខាងក្នុងបានព្រោះអីមានម្ជុលនៅដៃមានរបស់របរអីដែរគ្រាន់តែគឺអ្នកអរគ្នារបួសដល់ពេលចឹងទៅអត់មានកម្លាំងចិត្តនៅក្នុងការងើបនៅក្នុងការទ្រាំទ្រនៅក្នុងការព្យាបាលក្នុងការមើលថែខ្លួនឯងអញ្ចឹងណាអញ្ចឹងគឺដូចរបៀបថាឈឺខ្លាំងអញ្ចឹងក៏នៅអង្គុយនៅកន្លែងហ្នឹងហើយនិយាយថារបួសហ្នឹងគឺរបួសពោពេញទាំងខ្លួនតែម្ដងដៃជើងអីឈឺងើបទៅមុខមិនរួចណាអ្នកអរគ្នាអូខេដល់ពេលចឹងទៅទៅថាអាចបាក់ទឹកចិត្តបន្តិចហើយហើយយំអ្នកខ្លះគឺយំឬក៏យំច្រើនយំខ្លាំងគឺអាចថាហត់ឬក៏អ្នកខ្លះគឺឈឺជាប់នៅពេទអីចឹងណាអ្នកនរគ្នាឈឺអីចឹងទៅហើយអញ្ចឹងអត់ទិញរបៀបថាមានអារម្មណ៍ថាអីកាហេតុអីឈឺចឹងអីចឹងណាអ្នកខ្លះអូខេមើលទៅតាមស្ថានភាពតើមានអ្វីសម្រាប់អ្នកកើតឆ្នាំរោងនៅក្នុងខែមិថុនាឆ្នាំ2024នេះមានស្លឹកបៀ The Star ហើយនិង The Hermitដែល Hermit អ្នកទាំងអស់គ្នាអ្នកអស់គ្នាអាចគិតមើលគិតសម្ចឹងច្រើនមែនតើជាមួយនឹង The Hermit ហើយនឹង The High Priestess ដូចគ្នាដែរខែ6ហ្នឹងអ្នកឆ្នាំរោងគិតច្រើនគិតមែនតើមើលសភៅនៅជុំវិញខ្លួនណាអានហើយគិតអានហើយមើលប៉ុន្តែនេះអ្នកខ្លះអាចដើម្បីគិតពីបញ្ហាពិតឬក៏ពីរឿងអ្វីមួយអ្នកអស់គ្នាទៅអានសភៅឬក៏ទៅធ្វើអីមួយអញ្ចឹងណាគិតច្រើនខ្លាំងមែនតើដើម្បីគិតពីបញ្ហាពិតឬក៏អ្នកខ្លះគឺអ្នកអត់ខ្នាត់ឃើញនោះទេអត់ដឹងអីព្រោះអីអ្នកអត់គ្នារវល់ឬក៏ជាមួយនឹង The High Priestess hay The Hermit អ្នកខ្លះគឺអាចចំណាយពេលនៅក្នុងផ្ទះច្រើនឬក៏អត់សូវចង់ចេញទៅក្រៅឬក៏ដូចរបៀបអត់សូវមានធម៌ពលមើលទៅអ្នកឆ្នាំរងក្នុងខែហ្នឹងអាចរៀងស្រេះរៀងត្រូវគិតច្រើនត្រូវមើលច្រើនត្រូវរៀនច្រើនហើយត្រ
ូវពិចារណាមើលសាច់ថ្មីទៀតអ្នកខ្លះអាចអានសភុចរើនខ្លាំងមែនតើចំណាយពេលអានសភុលើសធម្មតាឬក៏រៀនអីថ្មីថ្មីហើយមានដស្តាអ្នកខ្លះក៏ទទួលបាននៅការទទួលស្គាល់ឬក៏ទទួលស្គាល់ឬក៏ទទួលបាននៅប្រជាប្រិយភាពមានដស្តានេះដស្តាភាគច្រើនគឺគិតចែករំលែកមើលនេះមើលដូចរបៀបថាចែករំលែកផ្ដល់ឲ្យមើលថែអ្នកតន្ត្រីអញ្ចឹងទៅហើយនេះដូចក្នុងរូបហ្នឹងមានរូបអេលសាអ្នកទាំងអស់គ្នាគឺម្ចាស់ស្ត្រីអីគេដឹកស្នូម្ចាស់ស្ត្រីព្រិលម្ចាស់ស្ត្រីតកហ្នឹងដូចវាអញ្ចឹងប៉ុន្តែនេះមើលទៅដូចរបៀបថាគឺផ្ដល់នៅភាពស្អាតស្អាតនៅកន្លែងហ្នឹងនៅភូមិហ្នឹងមើលទៅដូចរបៀបបុណ្យនោះឯងអញ្ចឹងទៅមើលទៅឲ្យវាស្អាតឲ្យវារីករាយណាប៉ុន្តែគឺគាត់នៅម្នាក់ឯងអញ្ចឹងដូចវាថាអ្នកខ្លះក្លអក្តីធ្វើអីអញ្ចឹងណាប៉ុន្តែម្នាក់ឯងពីចម្ងាយអីចឹងទៅឆ្នាំរោងខ្លះគឺតែយ៉ាងណាក៏ដោយជាមួយនឹងរដ្ឋសាគឺដូចល្អដែរតែមានអ្វីសម្រាប់ឆ្នាំអូមាន The Nine of Earth ក៏មានកាដូចូលមកអ្នកនរគ្នាក៏អាចទទួលបានកាដូពីចក្រវាលពីព្រះជាម្ចាស់ឬក៏ពីមនុស្សពីអ្នកណាក៏ដោយអញ្ចឹងណាដូចមានអំណោយចូលមកក្នុងជីវិតរបស់អ្នកនរគ្នាជាកាដូនេះឯងអ្នកខ្លះគួរកំណើតអីចឹងទៅឬក៏នេះដូចកាដូដូចរូបណូអែចឹងអ្នកអស់គ្នាទទួលបានកាដូជាច្រើនអូខេមិនយ៉ាងហើយណាក៏មួយដែរហ្នឹងហើយអាចអំណោយពីជីវិតពីអ្នកនៅជុំវិញខ្លួនវាអាច The Nine of Earth វារឿងធាតុដីធាតុកាសដល់ពេលចឹងវាគឺជាអ្វីដែលទទួលបានជាវត្ថុជារបស់ល្អជាលុយកាក់អីចឹងទៅមិនមែនជាពាក្យសម្ដីឯងវាមើលធាតុដីចឹងវាគឺជាអ្វីដែលច្បាស់លាស់ឧទាហរណ៍ជូនកាដូដុំថ្មនេះឲ្យមួយអីចឹងទៅណាវាគឺជាអ្វីដែលអ្នកគ្នាចាប់បានទទួលបានអុយឃើញច្បាស់ច្បាស់ពិតប្រាកដតែម្ដងអ្នកទាំងអស់គ្នាអូខេឆ្នាំរោងទៅក្នុងខែ6នេះអញ្ចឹងក៏មានរឿងល្អខ្លះខ្លះដែរមិនមែនវេទនានោះទេតាអូខេស៊ីទូអូបើសិនជាមានបញ្ហាអីមួយមកជាមួយនឹងមនុស្សជាទីស្រឡាញ់អីវិញមើលទៅដូចរបៀបថាបថយលែងសូវមានហើយរៀងស្ងប់ស្ងាត់អីចឹងណាអ្នកអរគ្នាហើយមើលទៅដូចរបៀបមានមនុស្សថ្មីចូលមកឬក៏មានការចាប់ផ្ដើមថ្មីដែរនៅក្នុងជីវិតហ្នឹងមិនថាស្នេហាឬក៏ជាមួយនឹងមនុស្សម្នាក់ឯងគឺមនុស្សដែលគួរឲ្យស្រឡាញ់អ្នកអរគ្នាអាចផ្លាយជាមនុស្សដែលគួរឲ្យស្រឡាញ់អីចឹងទៅ person among នេះហើយចាប់ផ្ដើមថ្មីម្ដងទៀតដោយរីករាយដោយយល់ចិត្តអីចឹងណាដោយមិត្តភាពដោយល្អអូខេដោយសុភមង្គលមិនមែនទៅនេះទេហើយ intuition ទៀតទេអ្នកគ្នាអ្នកគ្នាអាចមានញៀនខ្លះអញ្ចឹងទៅនៅក្នុងខែ6ហ្នឹងតាមមានអ្វីទៀតសម្រាប់អ្នកឆ្នាំរោងនៅក្នុងខែមិថុនាឆ្នាំ2024នេះស្លឹកបៀត Desillusion អូខេអង្កេតទៀតអ្នកខ្លះឃើញពីការប៉ិននៃរឿងមួយហើយមានបញ្ហានឹងអាចមានជួបឧបសគ្គមួយចំនួនអីចឹងណាហើយអាចមានមនុស្សខ្លះគឺកុហកបោកអ្នកអរគ្នាចឹងទៅអាចធ្វើឲ្យអ្នកអរគ្នាខកចិត្តឬក៏រឿងមួយដែលធ្វើឲ្យអ្នកអរគ្នាខកចិត្តឬគ្រាន់តែថាមានការព្រួយបារម្ភខ្លះសម្រាប់ជាមនាក្នុងខែ6ហ្នឹងអូអាចចំងគេយ៉ាមានរឿងខ្លះវានឹងអាចមកយឺតយ៉ាវណាអ្នកអរគ្នាដោយសារតែទៅអត់តាន់ចាប់អត់តាន់ដោយរបៀបទៅរត់តាមរត់ភ្លើងឬក៏តាមក្រុងតាមជើងរហ័សហ្នឹងតាមអត់តាន់អញ្ចឹងអ្នកនរគ្នាទៅពេលអញ្ចឹងយឺតយ៉ាវអាចមានការយឺតយ៉ាវខាងហ្នឹងប៉ុន្តែយ៉ាងណាក៏ដោយក៏ត្រូវតែមានអីគេមានដំណោះស្រាយដូចគ្នាដែរនឹងចូលមកដែរនឹងត្រូវរកអូខេនេះឃើញថាយ៉ាងណាក៏ដោយអាចនឹងមានការយឺតយ៉ាវបន្តិចតាមមានអ្វីទៀតសម្រាប់ជាមនាយOh, on risque de vous décevoir មានពីរដងអ្នកទាំងអស់គ្នានៅក្នុងខែ6នឹងអាចមានមនុស្សម្នាក់
ឬក៏អ្នកណាអីមួយណាធ្វើឲ្យអ្នកនគ្នាខកចិត្តអូខេចេញពាក្យហ្នឹងមកពីរដងនេះអាចធ្វើឲ្យអ្នកនគ្នាខកចិត្តមែនតើថាអ្នកណាគេដឹងអីតើមានអ្វីសម្រាប់ជាមេណាក្នុងខែមិថុនាឆ្នាំ2024នេះអូចង់ខ្លាចពួកខ្ញុំឆ្នាំរោងដែរអឺក៏ចំណាយតារាឆ្នាំរោងអ្នកទាំងអស់គ្នា vous faites preuve de sagesse អូខេអ្នកនគ្នាមើលចេះគិតមើលហើយអ្នកនគ្នានិយាយអីត្រឹមត្រូវល្អគេស៊ីតអនអាហ្វែរមានការលេងសើចខ្លះខ្លះដែរហើយមានមានរឿងល្អចូលមកដែរនៅក្នុងរឿងរ៉ូស៊ីរឿងការងារអញ្ចឹងណាអ្នកណារ៉ូស៊ីអ្នកណាមានអាជីពរបស់របរអីដែរមុខរបរអីជារបស់ខ្លួនឯងតើមានអ្វីសម្រាប់អ្នកកាន់ឆ្នាំរោងក្នុងខែមិថុនាឆ្នាំ2024នេះមានស្លឹកបៀរ réfléchissez avant d'agir អ្នកនគ្នាគិតអីមើលមុននឹងទៅធ្វើគិតអីមុននឹងនិយាយអញ្ចឹងណាជាពិសេសគិតមុននឹងធ្វើហើយអ្នកខ្លះទទួលបាននៅទទួលបាននៅរឿងល្អអំណោយផលអីអស់ហ្នឹងហើយជោគជ័យដូចគ្នាដែរហ្នឹងហើយហ្នឹងអញ្ចឹងល្អហើយក៏មើលទៅដូចមានអ្នកខ្លះចំណែនឬក៏សុខចិត្តនៃនៃអំណោយផលឬក៏នៃរឿងល្អល្អដែលអ្នកគ្នាទទួលបានដែរណានៅក្នុងខែ6ហ្នឹងហើយមានអារម្មណ៍ថាដូចមានគេចាំមើលអ្នកនរគ្នារហូតអីចឹងទៅអ្នកឆ្នាំរោងតើមានអ្វីសម្រាប់អ្នកកើតឆ្នាំរោងក្នុងខែមិថុនាឆ្នាំ2024អូខេ garder la tête froide រក្សានៅចិត្តត្រជាក់នៅក្នុងខែ6ហ្នឹងអ្នកទាំងអស់គ្នាយ៉ាដូចនិយាយចឹងដូចជាមានបញ្ហាមានរឿងអីមួយកើតឡើងមានមនុស្សដែលធ្វើឲ្យអ្នកគ្នាខកចិត្តតើចារក្សានៅចិត្តស្ងប់ស្ងាត់ណាពេលរឿងនឹងកើតឡើងហើយប្រុងប្រយ័ត្នមើលទៅរឿងរ៉ាវទាំងអស់បើមានបញ្ហាអីគឺអ្នកគ្នាអាចយកឈ្នះឬក៏អាចឆ្លងកាត់វាបានអាចដោះស្រាយវាបានអញ្ចឹងណាអ្នកទាំងអស់គ្នាអូខេថាការសិតដេគូដេកុនវីនីនឹងឯងនឹងមានរឿងលំបាកលំបាកមួយចំនួនដែរចូលមកវាអាចជាកំណត់របស់អ្នកទាំងអស់គ្នាជាការព្រួយបារម្ភអីអស់ហ្នឹងហើយរឿងទូចទូចអីហ្នឹងកុំភ្លេចមើលវាឲ្យច្បាស់លាស់ផងហើយមើលទៅខែ6ហ្នឹងគឺជាខែតែគិតច្រើនឆ្នាំរោងយ៉ាមានពេលអាចមានពេលវេលាត្រូវនៅម្នាក់ឯងត្រូវគិតត្រូវសំចឹងត្រូវតាំងសមាធិមើលអញ្ចឹងណាឆ្នាំរោងខែ6នេះរៀងដូចអត់សូវដើរលឿនឬក៏អត់សូវមានដំណើរការអូខេអ្នកនរគ្នាមើលទៅអាចហត់ឬក៏ត្រូវការពេលសម្រាកអីចឹងទៅសំខាន់មែនទែនគឺការសម្រាកតាំងសមាធិហើយនៅម្នាក់ឯងហ្នឹងហើយឬក៏មិនថាអ្នកនរគ្នាចង់ឬមិនចង់មើលទៅដូចរបៀបមានអារម្មណ៍ឯកាបន្តិចនៅក្នុងខែ6ហ្នឹងអញ្ចឹងទៅខ្ញុំអស់និយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាបងអ្នកនរគ្នាចូលចិត្តពេញចិត្តកុំភ្លេច like subscribe follow ខ្ញុំផងអញ្ចឹងទៅជួបអ្នកនរគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ